បាទសូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះពីកម្មវិធីតែងតែផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិសំខាន់សំខាន់និងព័ត៌មានអន្តរជាតិដោយមានហេតុការណ៍និងព្រឹត្តិការណ៍កើតឡើងនៅក្នុងតំបន់អាស៊ាននិងពិភពលោកថ្មីថ្មីមកជម្រាបជូនបាទទស្សនិកជនឥឡូវនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនានៅព័ត៌មានជាតិសំខាន់សំខាន់ដែលមានជាបន្តបន្ទាប់ដូចតទៅ ក្រុមហ៊ុន One More Group បានរៀបចំកម្មវិធីទស្សនកិច្ចដ៏ធំសម្បើមមួយក្រោមប្រធានបទរោងចក្រជាតិគុណភាពអន្តរជាតិដើម្បីបើកបង្ហាញជាផ្លូវការនៅរោងចក្រផលិតទឹកវិសាវីតាល់និងរោងចក្រផលិតមីជាតិដែលជាសមិទ្ធផលមោទនភាពជាតិខ្មែរ 100%ក្នុងឱកាសដ៏វិសេសវិសាលនេះលោកជំទាវ ចឹមសុគន្ធាវីនាយិកាប្រតិបត្តិក្រុមហ៊ុន One More Group មានប្រសាសន៍ដោយក្តីមោទនភាពថាការបើកទ្វាររោងចក្រជាតិរបស់យើងនៅថ្ងៃនេះគឺជាសក្ខីភាពបង្ហាញពីសមត្ថភាពរបស់កូនខ្មែរក្នុងការបង្កើតផលិតផលដែលមានគុណភាពកម្រិតសកលគោលដៅចម្បងរបស់យើងមិនត្រឹមតែជាការផលិតដើម្បីអាជីវកម្មប៉ុណ្ណោះទេប៉ុន្តែគឺដើម្បីនាំយកនូវមោទនភាពជាតិនិងស្តង់ដារសុខុមាលភាពខ្ពស់បំផុតជូនដល់ប្រជាជនកម្ពុជាគ្រប់រូបយើងនឹងបន្តវិនិយោគលើបច្ចេកវិទ្យានិងនវានុវត្តន៍ដើម្បីធានាថាគ្រប់ផលិតផលរបស់ One More Group គឺជាជម្រើសទី1ដែលឆ្លុះបញ្ចាំងពីភាពជោគជ័យនិងទំនុកចិត្តក្នុងដំណើរទស្សនកិច្ចលើផ្ទៃដីវិសាលភាពជាង10ហិកតាភ្ញៀវកិត្តិយសបានឃើញផ្ទាល់ភ្នែកនៅខ្សែសង្វាក់ផលិតកម្មដ៏ទំនើបដែលនាំចូលពីសហភាពអឺរ៉ុបអាល្លឺម៉ង់និងអ៊ីតាលីរោងចក្រផលិតទឹកពិសាវីតាល់បានបង្ហាញពីភាពសម្រិតសម្រាមតាមរយៈប្រព័ន្ធចម្រោះ12ដំណាក់កាលធានាបាននូវភាពបរិសុទ្ធនិងគុណភាពខ្ពស់បំផុតការទទួលស្គាល់កម្រិតពិភពលោកទទួលបានវិញ្ញាបនបត្រស្តង់ដារ NSF ពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបព្រមទាំងស្តង់ដារ ISO និងមេដាយមាស Mon Selection ជាច្រើនឆ្នាំបន្តបន្ទាប់ជាមួយគ្នានេះក្រុមហ៊ុនបានបើកបង្ហាញនៅផលិតផលថ្មីៗជាច្រើនដែលកំពុងមានវត្តមានលើទីផ្សាររួមមានមីជាតិកំប៉ុងរសជាតិឈ្ងុយឆ្ងាញ់និងភាពងាយស្រួលសម្រាប់ការរស់នៅបែបសម័យថ្មីគ្រឿងទេស One More រួមមានប្រេងខ្យងទឹកម្ទេសនិងម្សៅស៊ុបមាន់ម្សៅស៊ុបសាច់ជ្រូកនិងម្សៅស៊ុបបន្លែដែលផលិតយ៉ាងសម្រិតសម្រាំងសម្រាប់រសជាតិផ្ទះបាយខ្មែរអាហារសម្រន់នំកញ្ចប់មីចេបចប់ដែលផ្ដល់នូវរសជាតិប្លែកនិងអនាម័យខ្ពស់តាមរយៈពាក្យស្លោកគ្រប់ដំណក់ឆ្លុះបញ្ចាំងពីភាពជោគជ័យក្រុមហ៊ុន One More Group ក៏បានពង្រឹងសមត្ថភាពមនុស្សធម៌តាមរយៈមូលនិធិ25រៀលដើម្បីបន្តជួយដល់វិស័យអប់រំសុខាភិបាលនិងបរិស្ថានក្នុងសង្គមជាតិជាកិច្ចឆ្លើយតបដល់ដៃគូអាជីវកម្មក្រុមហ៊ុនក៏បានរៀបចំពិធីលាងខ្សែភោជនិងការចាប់រង្វាន់មហាសាលនៅរថយន្តទំនើបចំនួន2គ្រឿងដើម្បីអបអរសាទរនៅមហាជោគជ័យដែលសម្រេចបានរួមគ្នាព្រឹត្តិការណ៍នេះគឺជាសក្ខីភាពបង្ហាញថាផលិតផលខ្មែរមានសមត្ថភាពពេញលេញក្នុងការប្រកួតប្រជែងលើឆាកអន្តរជាតិប្រកបដោយគុណភាពសុវត្ថិភាពនិងភាពជឿជាក់បំផុត។